ចិត្តណាស់កំពុងស្រឡាញ់គ្នាសុកសុកឃើញលោកប៊ុនផាកធ្វើបែបនេះតាមម្ចាស់ហាងវិសបម្នាក់ម្នាក់លាន់មាត់ថាចាគេសង្កេតឃើញថាក្រៅពីរោងជុះភ្លៀងជាច្រើននោះស្នេហារបស់លោកប៊ុនផាកដែលគ្រូបង្រៀនវគ្គជុកជ័យចានឹងម្ចាស់ហាងវិសបកញ្ញាស៊ីនធីរីចាកាន់តៃល្អប្រសើរឈានដល់កម្រិតមួយធ្វើឲ្យមហាជនឃើញហើយលឺចិត្តស្គង ចាសចិញညក់ញောពួកគេតែងតែបង្ហាញពីផ្នែកល្ហែមជាមួយគ្នាតាមរយៈការបង្ហោះសារការអុកថោបជាដើមហើយថ្មីថ្មីនេះចាសថ្មីថ្មីនេះទៀតសោតពួកគេថានទាំងបង្ហាញការរំរេចអុកគ្នាមើលទៅពិតជាមានក្តីសុខខ្លាំងណាស់ចាសចេះស្ដែងនៅលើបណ្ដាញសង្គម TikTok របស់ខ្លួនកញ្ញាស៊ិនធីរីកាលពីថ្ងៃទី19ខែមេសាឆ្នាំ2022បានបង្ហោះវីដេអូ បងហាងភៀបអែមល្ហែមជាមួយគ្នាតាមរយៈការរួមប័ត្រស្លូកក្នុងនោះគេឃើញលោកប៊ុនផាក់បានប្រើច្រមោះដល់មុតស្រួចរបស់លោកថោកចិញ្ចាមរបស់សងសាដល់គូអោចឆ្លាញ់មេណិតិភ້ອງចា៎ដោយឃើញបែបនេះអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍ខ្លាំងណាស់ក៏ចូលទៅបញ្ចេញមតិថាកាយវិការទោះរវើកมองចែចរណែនដល់ហើយខាងប្រុសអ៊ីនហើយ ស្រឡាញ់តែបងមួយជីវិតมันវែងទេនៅក្បែរមនុស្សយើងស្រឡាញ់ទៅធ្វើតាមបេះដូងមានក្តីសុកចឹងសំគាល់គ្នានាព្រះអើយគូស្នេហ៍រុងរឿងខាងស្រីញញឹមបាត់មាត់មិនចិត្តសោះសម្រាប់មនុស្សស្រីគឺក្តីសុកណាពេលដែលនៅជាមួយមនុស្សដែលយើងស្រឡាញ់ហើយគេស្រឡាញ់យើងដូចគ្នាពិតជាមានក្តីសុកនិងសុភមង្គលណាតាមបេះដូងស្នេហាជោគជ័យ ធ្វើតាមអវ័យដែលចង់ធ្វើទៅឆាកជីវិតខ្លីណាស់ត្រឹមត្រូវបំផត់កន្លែងណាផ្ដាល់ដំណ័យឲ្យយើងត្រូវក្តោបវាជាប់គ្មានសម្ពិត្តផ្លូវចិត្តគ្មានការលះបង់ជាតិណាស់ក្តីសោកពេញទំហឹងចាប្រិយមិត្តអ្នកស្តាប់ជាទីគោរពនិងជាទីមេត្រីចាសសម្រាប់អបអរបដមាសដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសសូមអរគុណសូមគោរពលា